កីឡាករវៀតណាមក៏វាតាំងវែងដល់លទ្ធផលដល់ឈ្នះដល់បន្ទុះបាទតាការប្រកួតចាប់ដើមដល់ទី1តាត់ចលោនេះទៅវិញទៅមកការប្រកួតគឺមានចំនួន5ទឹកបាទដល់ចូលចាក់ឆ្វេងចាក់ឆ្វេងដៃមួយទៀតចលោចុះឡើងគាត់ឆ្វេងដៃវណ្ណាវណ្ណាចាក់ឆ្វេងមួយទៀតចាក់ឆ្វេងដៃឆ្វេងដៃទៀតចាក់ឆ្វេងមួយជើងចូលទ្រូងបាទដាំម្ដាយដៃប៊ុនឌឿនឆ្វេងចាក់សងដៃវណ្ណាប៊ុនឌឿនវាយស្ដាំខាងលើពុនឌឿនលេងម៉ូតសក់ហៅថាម៉ូតសក់កូនប្រាំងតាត់មកជើងវណ្ណាបិទឃុំដល់ចូលមកវិញវាយឆ្វេងម្ដាយចាក់ឆ្វេងថែមតបស្ដាំមកជើងតបស្ដាំថែមតបឆ្វេងគេចផុតចាក់ឆ្វេងដើរចូលទៀតវាយស្ដាំម្ដាយជាយាមដើរចូលវាយឆ្វេងតាមស្ដាំចូលទៀតស្ដាំម្ដាយបាទដៃវែងវែងបាទឃើញវណ្ណាវែងប៉ុណ្្នឹងហើយក៏តែវែងមិនស្មើលោកវណ្ណរតនមនោរមទេបាទកែងកែងអូយបាទខារ៉ាភុះកែងចាក់ឆ្វេងមកជើងតាត់ឆ្វេងចលោចោលឡើងតាត់ស្ដាំរងជាប់ណាប៊ុនឌឿនមើលលើមើលក្រោមវាយស្ដាំម្ដាយវណ្ណាដើរចូលទៀតបាទអុកជង្គង់ស្ដាំអុកកែងថែមគួរជាបន្តចាប់ទឹកទី1គិតយ៉ាងណាគិតយ៉ាងណីនេះទី2បាទសូមជួយទស្សនាការប្រកួតជាបន្តទៀតបាទគូផ្សេងទី3ឈានចូលដល់ទឹកទី2ចាក់ឆ្វេងមកទៅដោយកីឡាករបង្គោលក្រហមវណ្ណាចាក់ឆ្វេងថែមទៀតគាត់ឆ្វេងមកជើងចូលគល់ផ្លូវវាយឆ្វេងថែមស្រាំដើរចូលវាយឆ្វេងចូលយន់ស្ដាំម្ដាយគាត់ឆ្វេងថែមអូយបាទស្ដាំម្ដាយវាយសងមកវិញបាទវណ្ណាខឹងខ្លាំងបាទប្រើកែងអុកអុកចង្គង់ថែមទៀតវាយស្ដាប់អុកចង្គង់ឆ្វេងវាយស្ដាំថែមវាយឆ្វេងអុកកែងចង្គង់សងចង្គង់ថែមហេ
បែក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 បាទមកគាត់ស្តៀងលោកផុតផណ្ណាការពីនៅវ័យដូចវ័យចតុងចតុងចឹងដូចគ្នាស្ដាំម្ដាយវាយចូលមកអីយ៉ាអីយ៉ាដួលទៅហើយម្ដាយនេះល្អមែនទេបាទបុត្រឌឿន3 4 5 6 7 8ងក់ក្បាលជាសញ្ញាបាទប្រកួតជាបន្តទៀតម្ដាយចូលចំកដាលមុខនេះល្អមែនទេបាទក៏បន្តការប្រកួតទៀតដាំបដៃវាយចូលទៀតទាត់ឆ្វេងឆ្វេងទាត់ឆ្វេងបាទតែចូលមកមិនប្រយ័ត្នគឺយ៉ាបីលោកញាកណ្ដាលចាប់តែពីរញែកចេញពីគ្នាអីយ៉ាអីបដៃនេះដួលទៀតហើយអូយអូយវាយកាច់ឆក់ត្រង់នេះល្អមែនតើបាទលោកញាកណ្ដាលធ្វើដៃជាសញ្ញាបាទគឺវណ្ណាមិនអាចបន្តការប្រកួតបានទៀតទេបាទបន្តទៀតយឺតយឺតយឺតសាច់បីម្ដងទៀតបាទនេះដៃទី1សែនសំអត់ខ្ញុំលើពីក្រោយលើម៉ាំងតែម្ដងហើយបាទថាអើដកខ្លួនថយក្រោយតែពុតទៅដំណាក់បាត់បង់ស្មារតីបាទគាត់ដើរថយក្រោយបាត់បង់ស្មារតីហើយរៀបទួលបាទលោកអញ្ញាកណ្ដាលក៏រាប់ដល់8ដល់ពេលនោះសង្ស័យជីវ៉ាស្អាតដោយសាលេបាទត្រង់ទីដៃទី2កាត់បានអស់មែនទេបដៃស្ដាប់នេះអើយម៉ៅម្លេះទេសុំតែសើបាទវាទឿនស្អាតដាច់គេឬមួយក៏អូនស្អាតដោយសាលៀបលេបងឃើញអូនភ្លាមបងធ្វើម្លេះទេតែអូនមានគូឬក៏នៅទំនេរអូនកូនចិនខ្មែរឲ្យប្រកបមាសមេបងសួរអូននេះព្រោះតែបងលោកធីវបាទបង្គោលខៀវវិទ្យុពុតឌឿនបាទឈ្នះកីឡាករបង្គោលក្រហមដែលបានវិប